Nhiều này đề cả mê đề cả sa đề cả cal bà chai đòi a dạ tà nạ mê a dạ tà nạ bàn phì nụ cử cổ xo lệ chất đọc bí chmô thạ chmô mẹ nê dạ tà nạ hạ cổ xo lệ chất đọc bí hạ cổ xo lệ chất đọc bí xong tôi đôi xa bó tôi bêl bêl mở sao chứ mà hạ cổ xo lệ chất đọc bí chmô mẹ nê dạ tà nạ chê tà sắc mà phê bẩm bẩm chmô thom mê dạ tà nạ cal bà đủ chnô cả phố một hàng lớn đi cứ chỉ cả trái đòi ai dạ tận nạ miền vì dạng được chứ này cả trái đòi thiệt bàn vì nó cử cổ xa là chất độc à cổ xa là chất độc bí chứ mẹ nó vì nhiên là thiệt tọ chế ta sắc mà phây bầm bầm chứ thông mà thiệt tọ cả bà được chứ này cả phố một hàng lớn đi cứ chỉ cả trái đòi thiệt bàn vì dạng được chứ này cao bởi chạy đòi sẽ chạy bàn vô cử ạ à, có sao được chặt đọc bí chê tờ sắc mà phây bỏ mùi vì lô phẹ chênh chú mô tục khả sạch chạy lô phẹ chê tờ sắc chú mô sẽ mô tử dạ sạch chạy cao bởi đứa chú nô cả bốn một khẳng lời đi cứ chỉ ca chạy đòi sẽ chạy bàn bí giang bỏ nọ con này tạ tử dạ bọt hà áp hiê cả ta thò mê bàn đo vị bạc cái chất xàm sập phẩm mùi. Cái gì á chất mập hay chê ta sắc xàm sập phẩm bấy rụp mập hay phẩm bấy nực biển. Thô tiàng lúc chai đòi khăn bàn pram. Á dạ tà nạ đọc bí thiết đọc phẩm bấy sẽ chạc bì. Cao bà chai đòi khăn miên pram nốt cử rụp mập hay phẩm bấy chmô khăn. Bạn đã chết tất sắc hà sập bí về tình yêu chmô về tình yêu khăn. Sở nhà chết tất sắc chmô sở nhà khăn chết tất sắc hà sập đọc sai vì về tình yêu nâng sở nhà chmô sang khá đặc khăn. Vị ba cái chất xam sập rộng mùi kỳ ra chất mập hay chmô vinh nhiên đặc khăn. Nước biên chmô khăn theo vị mụt. Các bà đưa chú nó, cả bộ một hàng lớn đi. Cứ chỉ ca chai đòi khăn bàn phạm giang được chứ này. Cá bà chai đòi à dạ tà nạ miền đọc bình vô cử. Bọn đa rô mà phê phẩm bấy chạc khổ và xa chmô chạc khoa dạ tà nạ. Sao ta và xa chmô sao ta dạ tà nạ khiên là và xa chmô khiên nia dạ tà nạ. Chiều ha và xa chmô chiều ha dạ tà nạ. Cá dạ và xa chmô ca dạ tà nạ. Rô pa rõm chmô rô pa dạ tà nạ. Sát tì rõm chmô sát tì yà tà nạ. Quán thi rõm chmô quán thi yà tà nạ. Rẹ sa rõm chmô rẹ sa yà tà nạ. Phát tạp bì rõm bôl cử vạ thà vấy tê chô vye yô chmô phát tạp bì yà tà nạ. Vì ba cái chất xam sắp bởi mùi nâng kỳ ria chất bọc phí chmô mà nê yà tà nạ. Chê tà sắc xam sắp bởi bay sọc không mở rộng đọc bởi mùi bôl cử à báo ân trí bộ đề sân trí hạ tì dạ rú chi vân tử rú à hà rà rú bà đề chê tử rú ca là vị nhát vệ ca là vị nhát vệ chay vị nhát rú bà xạ là hụ tá mụ tụ tá ca mà nhật tá ụ bà chay dạ mà tùm bố nè mình nhé dạ học con bậc môi mà tùm bố xa thụ
អរគុណប៉ុណ្ណឹងចា៎អឺយើងតទៅទៀតមកតិកាមេតកាផែនចែកនៅធម្មបទទុតិយបទតតិយបទនឹងជាសច្ចៈជាអយតនៈជាខន្ធជាធាតុទី4ហ្នឹងណាមានឯកសារខ្ញុំមើលតាមនឹងបន្ថែមប៉ុន្តែខ្ញុំលោកចាស់មិនប្រាច់ប្រាឯកសារក៏បាននឹកមើលតាមខណ្ឌហើយសង្គ្រោះចូលបានដោយស្រួលព្រោះបានជាធាតុជាអយតនៈជាសច្ចៈជាខណ្ឌអីហ្នឹងបានទាំងអស់4យ៉ាងហ្នឹងយើងពិចារណាមើលទៅឧទាហរណ៍ថាបើយើងយើងពិនិត្យពីសច្ចៈ4រូប28លោកពីអចិត81ចេតសក51ចិត្តគសច្ចៈលោភៈចេតសកចិត្តគសមុទយសច្ចៈនៅពៀនជានិរោធសច្ចៈចេតសិក8ដួងឬក៏ចិត្តហៅមគ្គចិត្តផលចិត្តអីនោះហៅជាខ្សែមគ្គចិត្តហ្នឹងឬមហាកុសលឬតួចេតសិក8ហ្នឹងដែរតួជាមគ្គសច្ចៈអញ្ចឹងយើងមើល6មួយយើងពិនិត្យមើលមួយឧទាហរណ៍ថាតាក់ទងរឿងអកុសលអកុសលប៉ុន្តែយើងមើលយើងដឹងថាអកុសលមានលោភៈចេតសិកអញ្ចឹងផ្សេងពីនឹងមកវាជាលោកយៈចិត្តទាំងអស់ជាទុក្ខសច្ចៈចែកជាសច្ចៈទុក្ខសមុទយសច្ចៈកុសលណាជាទុក្ខសច្ចៈនិងមគ្គសច្ចៈវិបាកជាទុក្ខសច្ចៈនិងនិរោធសច្ចៈវិបាកកិរិយារូបណានៅពៀនឯណោះឃើញណោះអាព្យាកតធោយើងហៅអាព្យាកតធោមានអាព្យាកតធោមានវិបាកចិត្តកិរិយាចិត្តរូបនៅពៀនហ្នឹងអាព្យាកតធោអញ្ចឹងក្នុងហ្នឹងយើងឃើញហ្នឹងឃើញមានទុក្ខសច្ចៈនៅនិរោធសច្ចៈមានប៉ុណ្ណឹងនេះបើយើងគួយគិតមកក៏ឃើញដែរយើងបាច់ទៅមើលកពីមើលស្អីស្អីឯកសារទេប៉ុន្តែយើងមិនចំណាប់យើងមើលទៅប៉ុន្តែរៀនមិនចំណាប់យើងមើលអញ្ចឹងទៅអត់បាច់មើលងាកត្រឡប់ថយក្រោយអាត្មាខ្ញុំកណ្ដាទូលប្រកេនមិញពួកអាអស់នោះដែលរាប់ថាចេះថាដឹងទៅរមមើលពួកវានិយាយបើនិយាយពាក្យរឿងអស់នោះមួយម៉ាត់មិនមានទេតើមើលវានិយាយបើមានមួយម៉ាត់ពាក្យនេះពាក្យដែលថាត្រាស់ដឹងហ្នឹងគឺព្រះអង្គលោកត្រាស់ដឹងរឿងហ្នឹងរឿងហ្នឹង
អរិយសច្ច4នេះឯងជាធម៌ដែលព្រះពុទ្ធលោកត្រាស់ខណ្ឌ5នេះឯងជាធម៌ដែលព្រះពុទ្ធលោកត្រាស់ដឹងអាយតនៈ12ធាតុ18នេះឯងយ៉ាងថាអភិធម្មធម៌នេះដឹងបានដោយវិបស្សនាធម៌នេះតមគ្គចិត្តកើតសោតបត្តមគ្គសកតាគាមិមគ្គអនាគាមិមគ្គអរហតមគ្គបានដឹងរឿងធម៌ទាំងអស់ហ្នឹងហើយកាត់នៅអកុសលមុតត្រាស់ដឹងមុននឹងកាត់វាបានមុននឹងស្គាល់វាបានដឹងសំណើរបស់វាវាភុំយ៉ាងម៉េចវាប្រព្រឹត្តទៅយ៉ាងម៉េចអណាចិត្តទុក្ខសច្ចៈអណាចិត្តសមុទ័យសច្ចៈអណាចិត្តនិរោធសច្ចៈនិមគ្គសច្ចៈនេះធម៌បងលោកត្រាស់ដឹងអានេះហើយពួកអាអស់មិញហ្នឹងដែលលើកឡើងគឺខាងដើមមិញគ្មានតែនិយាយរឿងអស់នេះសំបីតែមួយម៉ាត់ចុះមិនក៏នៅតែសម្គាល់ថាពួកអស់ហ្នឹងវាជាអ្នកចេះអ្នកដឹងអ្នកល្អផ្សព្វផ្សាយចែកជូនមិត្តភក្តិទៀតជួយមិត្តភក្តិឬក៏បំផ្លាញមិត្តភក្តិជួយមិត្តភក្តិឬក៏ធ្វើបាបមិត្តភក្តិដោយអំណាចភាពល្ងងល្ងឹតរបស់ខ្លួនគិតថាជួយមិត្តភក្តិជួយបងប្អូនជួយមិត្តសម្លាញ់ជួយទៅវិញបែរជាបំផ្លាញដោយភាពល្ងឹតល្ងងរបស់ខ្លួនដោយភាពអវិជ្ជារបស់ខ្លួនអណិតទេអណិតពិតប្រាកដទេនាំមិត្តភក្តិបងប្អូនរបស់ខ្លួនទៅជាមិច្ឆាទិដ្ឋិកែតខលកលែងហ្នឹងហើយបានអាត្មាប្រាប់រឿងមិញធ្វើរឿងម៉ៅច័ន្ទសំណុំហ្នឹងមិនមែនអាត្មាមិនស្គាល់មិនដឹងអីទៅសាបគប់ទេទៅរបៀបអញ្ចឹងក្នុងនាមដើម្បីញោមទាំងអស់ហ្នឹងកុំឲ្យវាច្រឡំអាណិតញោមក្រែងលោថាអាត្មាកាន់យកពួកអស់ហ្នឹងទៅពួកអស់ហ្នឹងវាបានការវិជ្ជាទៅដឹងប្រស្នាប់អីវាការអបសល់កើតមិច្ឆាទិដ្ឋិកើតការយល់ច្រឡំអាត្មាមកប្រាប់ក្នុងរឿងដើម្បីអញ្ចឹងទេក្នុងនាមជាមនុស្សអាណិតស្រឡាញ់គោរពពិតប្រាកដទេដូចទៅវិញញោមធ្វើរបៀបហ្នឹងមិនមែនស្រឡាញ់មិត្តភក្តិមិនមែនស្រឡាញ់មិត្តភក្តិបងប្អូនញាតិមិត្តរបស់បំផ្លាញយល់ច្បាស់ណារឿងហ្នឹងជាការចំណែនគ្នានេះសូមមិនអាត្មាច្បាស់ថាពួកនោះខុសពួកនឹងថាអាត្មានិយាយត្រង់ត្រែអ្វីដែលអាត្មាផ្ទៀងគឺពាក្យប្រពុតពួកអានឹងនិយាយរឿងអានឹងមួយម៉ាត់ទេនិយាយរឿងវិថីចិត្តមួយម៉ាត់ទេសំបីតែមួយម៉ាត់គ្មានសតិមិនដឹងស្អីសតិទេពួកអាមរាយដើមរបស់នោះមិនអាណិតមិត្តភក្តិទេញោមញោមកំពុងបំផ្លាញមិត្តភក្តិញោមកំពុងបំផ្លាញញាតិសន្តានរបស់ញោមដោយភាពល្ងឹតល្ងងរបស់ញោមញោមទៅគោរពមង្គលទី1ឡើងវិញអាសេវនាចពាលាណាំងបតិតាណចសេវនាពោជាចពោជនីយណអេតំចេះធោអីក៏ច្បាស់មែនញោមគាត់ណធោសែបគប់រមមិនទាំងឃើញផងមិនដឹងអាណាពាលអាណាបណ្ឌិតផងទៅសែបយះធោះច្បាស់ពេកខ្ញុំណាអភិធម្មរលាយខ្ទង់ហ្នឹងមករលាយហ្នឹងគេ
គេដាក់ថ្នាក់តាសំណប់នៅចូលផងគេបញ្យលធរអបធម្មទៅក្រៅទៀតទេតោអ្នកឯងស្មឆាតតិអ្នកឯងថាអ្នកឯងដាក់នៅត្រូវដាក់ឲ្យអញ្ចឹងតើព្រឹកមិញពួកអស់ហ្នឹងពួកប្រឆាំងនឹងព្រះមិនពួកតាមព្រះទេគណបេខ្លះវាយកឈ្មោះព្រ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 ះវាមិនដឹងព្រះមួយណានិយាយទៅយេស៊ូក៏វាយេស៊ូនិយាយគ្រីស្ទមូសអ៊ីស្លាមក៏វាអ៊ីស្លាមនិយាយប្រពុតក៏វាប្រពុតវាថាវាហ្នឹងអត់ប្រកាន់ទេវាសកលសកលម្លាយដើមវាស្អីចង់និយាយរឿងអីចង់និយាយ ultimate truth ឬ conventional truthពីដើមចេះភាសាជាងអាត្មាអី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 និយាយបែបជាអាហ្នឹងឥឡូវប្របាក់តិចហើយអពៅពួកឯងមិនដឹងស្អី conventional truth មិនដឹងស្អី ultimate truth មិនដឹងស្អី ultimate reality មិនដឹងស្អី conventional reality មិនដឹងស្អី conventional sin មិនដឹងស្អី ultimate sin ពីដើមចេះតែនិយាយអូអានភាសាភាសាយើងមិនមិនចំណាំវានោះលើតែភាសាបកែនៅបានវាបច្ច្រាស់គ្នា180ដូចនេះមិនលមមលមមហើយយកមកស្របគ្នាចឹងស្របមកវិញមិនដឹងអាណាពីលអាណាបណ្ឌិតផងចេះធោសណ្ដោះហើយយកមកត្រឡប់មកក្រោយវិញអាត្មាចង់និយាយរឿងអីនេះពួកអាប្រកាច់អស់ហ្នឹងអាពាកកុសលាធម្មាកុសលាធម្មាអព្យាកតាធម្មាខណ្ឌ5អាយតនៈ12ធាតុ18អរិយសច្ច4វាគ្មានសំបីពោលមួយម៉ាត់មើលអាយអាមោហេនេះខ្ញុំលឿនណាផឹកតែក៏ត្រាស់ដឹងជុះអាចក៏ត្រាស់ដឹងផឹកក៏ខ្វេក៏ត្រាស់ដឹងអានោះទៅពិភពមេដែរឆ្កួតមកពិភពមេដែរឯអាមួយមេធំជាងគេនោះតែតៃតៈកូនសិស្សបុត្រសវងមនុស្សីអរលបាសិនតនស្ទេតនេះទៅស្ដាប់ទៅស្ដាប់ប៉ះកសែតអាណាមួយទៅអាមួយនោះវាដុតខ្លួនដុតអីមុនអារ៉ូបឺអាអូសូទៅទៀតប៉ុន្តែតៃតៈវានោះបុត្រសវងកូនសិស្សបុត្រសវងមនុស្សីអរលនេះអ្នកបុះដែរសីអរលបាសិនតនស្ទេតនេះសឹកទៅទៅស្ដាប់កសែតអាណោទៅក៏តាំងខ្លួនឯងត្រាស់ដឹងត្រាស់អីទៅហើយតើបងរៀនកូនសិស្សគេណាងោហេននឹងឯងអាម៉ៅចាន់សំណុំឯងឯងទៅកំណាត់ដល់អ្នកបាត់ដបងរងឯងតើនេះនឹងពាក់មួកស៊ីបាយហ្នឹងស៊ីមុនងោហេននឹងទៀតអាងោហេននោះលោកសាំងមិនទៅស៊ីបាយក្រោយអាហ្នឹងអាហ្នឹងអង្គុយលើសូហ្វាងោហេនអង្គុយផ្លូស្រីស្រីគេញ៉ាំបាយជាមួយលោកសាំងដែរដូចគ្នាលោកសង់បាយទឹកអីមួយគ្នាទាំងអស់ពេកនៅអីជាមួយគ្នាបានធម្មតាគ្មានអីទេឥឡូវហ្នឹងគេពងបកើតអាហ្នឹងអញ្ចឹងបានអាថ្នាក់ថាពួកអាមន្ត្រីសង់អស់ហ្នឹងវាភ្លើអីទៅឲ្យពួកអាហ្នឹងទៅបង្កបញ្ហាពេញស្រុកពេញទេសហ្នឹងទាំងអស់លែងមានវិន័យមានសិក្ខាអីហើយលែងមានអ្នកបួសអីហើយហើយញោមមើលធម៌ប្រពុតត្រាស់ដឹងការយល់អកតអកុសលគឺលោភៈទោសៈមោហៈជួបវិស្គួតដោយលោភៈវិស្គួតដោយទោសៈវិស្គួតដោយមោហៈអញ្ចឹងហើយបំផ្លាញមេរៀនប្រពុតពេញសង្គមពួកអាម
គណៈសង្ឃនឹងយកភ្នែកមើលទេទេនេះសង្គមខ្មែរដល់ម្លឹងចឹងបានអាត្មាមកបរៀនមកប្រាប់នេះវាគ្មានតែដោះស្រាយបញ្ហាអស់នឹងបានទេឲ្យខ្លួនឯងហ្នឹងឲ្យវាមានទីពឹងខ្លួនឯងឲ្យច្បាស់លាស់កណ្ដាលលំចាឬបដៅខ្លួនឲ្យឈួតតាមពួកអាហ្នឹងទៅចឹងមកដល់នៅកន្លែងនេះ2 3ឆ្នាំហើយនៅតែមិនបន្តឃ្លីអីសោះអញ្ចឹងកុំមកផាត់ពេលវេលាទៅទៅទៅបិឆាប់ឈួតបានណប់បន្តិចមកច្រើនបន្តិចចឹងកុំចូលនៅនេះវាឆ្កោក្រឈួតនៅនេះទៅនោះបន្តិចមកលឺនេះមកវាថយមកបន្តិចវាគឺយឺឈួតយឺតយឺតទៅនេះផ្ដាច់មកនេះប៉ះទៅចូលនោះឲ្យភ្លុក 100% ឲ្យឈួតបានលឿនបន្តិចធម៌ប្រពុតមេរៀនប្រពុតកាត់កិលេសកាត់លោភៈកាត់ទោសៈកាត់មោហៈកាត់ទោសៈរូលគេថារូលរូតសំទៅរូតឫសគល់នៃអកុសល root up unwholesome root up unskillful graving attachment លោភៈ hindrance dosa delusion moha ធម៌ប្រពុតកំចាត់ពួកហ្នឹងអាចពួកអាចងរាយកាច់អានោះវាពោពេញទៅដោយលោភៈទោសៈមោហៈវង្វេងឈួតឡប់ប៉ុណ្្នឹងហីត្រាស់ដឹងមកពីណាទៅស្នងអាចឆាប់ឈួតដូចញោមឈប់នេះណោមកនេះមកទៅអាត្មាលើនិយាយទៅវាក្រឈួតតិចទៅនោះអាចឆាប់ឈួតបានសម្រេចដោយប្រាថ្នាញោមអីសណ្ឋានណិតមិត្តភ័ក្ដិញ៉ាមេរៀនអើយបំផ្លាញមិត្តភ័ក្ដិទេណាអណិតបងប្អូនញាតិសណ្ដានញ៉ាមេរៀនអើយបំផ្លាញបងប្អូនញាតិសណ្ដានឲ្យញោមនេះញោមញោមទាំងអស់នេះមិត្តភ័ក្ដិជាមួយណាលោកគ្រូឯងមិត្តភ័ក្ដិជាមួយតិចគាត់ស្រឡាញ់ស្រឡាញ់មិត្តភ័ក្ដិគាត់ដែរគាត់ផ្ញើមកឲ្យលោកគ្រូស្រេខនសិនស្រេដែរអូខេអញ្ជើញលោកជួយមិត្តភក្តិបបសោចូលក្រុមនឹងពេកសច្ចៈធម៌ហ្នឹងលោកគ្រូពាក្យថាសច្ចៈស្អីគេទៅវិញគ្រូសច្ចៈធម៌សច្ចៈធម៌បរមត្ថសច្ចៈសមតិសច្ចៈស្វែងរកសច្ចៈធម៌ត្រាស់ដឹងនៅសច្ចៈធម៌នេះធម៌យើងកំពុងរៀននេះគេហៅថាសច្ចៈធម៌នេះប្រពុតលោកត្រាស់ដឹងហ្នឹងលោកកាហ្នឹងកុសលាធម្មាកុសលាធម្មាអព្យាកតាធម្មាកាលយើងមិនទាន់រៀនតិកមេតកាមិនដឹងស្អីទេកាលយើងមិនទាន់រៀនអង្គធម៌មិនដឹងស្អីទេចុះយើងរៀនហើយយើងដឹងហើយស្អីហើយលោកគ្រូញោមទៅយកមេរៀនហ្នឹងតែមួយមេរៀនហ្នឹងយកទៅផ្ទៀងមួយពួកអាចងរាយកាច់ហ្នឹងបើត្រូវគ្នាមួយម៉ាត់ឬដែរពាក្យសតិគេនោះមិនដឹងស្អីទេខ្ញុំលីលីអីនៅតំណាក់តំណងជាមួយដែរនៅមួយពួកនោះស្និតដែរ
ប្រញ៉ាត់បែកឆ្វេងខ្ញុំខ្ញុំកណាអត់ដែរស្គាល់ទេអេមិនស្គាល់ទេមិត្តភក្តិខ្ញុំស្គាល់ដៃគូខ្ញុំក្រុមខ្ញុំគ្នាខ្ញុំហ្នឹងខ្ញុំកណាម្នាក់ដៃគូដល់ឡើងនេះលីចេញអត់អត់ដែរស្គាល់គាត់សោះនៅគាត់បានមិត្តភក្តិគាត់ថ្មីក្រុមគាត់ថ្មីអាត្មាគោរពញោមដោយស្មោះញោមអណិតញោមដោយស្មោះបាទអាត្មាមិនគោរពមិនអណិតទៅណាទៅទៅអត់ខ្ជិលនិយាយគ្មានបានកាយនិយាយដោយគោរពញោមគោរពលោកគ្រូអណិតប្រកាសមិនអណិតដោយញោមនោះទេញោមនោះអណិតបំផ្លាញមិត្តភក្តិបំផ្លាញសាច់ញាតិណាអណិតអាត្មាមកដល់ម៉ោងនេះមានចេះដឹងអីច្រើនអាត្មាដឹងថាពាក្យណាពាក្យប្រពុតណាមិនមែនប្រពុតអត់បានឆ្លំជាមួយហើយដាច់ខាតណាមិនខ្លាចមិនញើតអីទេពួកអាហ្នឹងហេតុអីបានអាត្មាដាក់វាផ្លាបំផ្លាញមេរៀនព្រះពុទ្ធអាត្មាមិនខ្លាចទេពីព្រោះអាត្មាធ្លាប់ប្រសន្ធនាជាមួយពីអតីតជាអតីតជាងផងសម្លេងអាត្មាមាននៅក្នុង YouTube ក្នុង YouTube នៅចានសំណុំអាត្មានិយាយពីមនុស្សក្នុងដបប្រៀបធៀបនឹងអាឧបាទានហ្នឹងមនុស្សចង្អៀតមើលខាងក្នុងខាងក្រៅបាទអាត្មានិយាយទៅសម្រួលទៅតាមពួកមូជីពួករូបឺតស្ទីរ៉ាពួកអូសូពួកអាហ្នឹងសាគរូហ្នឹងគ្មានវង្វេងគ្មានស្គួតអីទេនិយាយបែបទៅក្នុងទេបានដល់ឃើញវាឈួតវាវង្វេងទៅអាត្មាឈប់និយាយរឿងអស់ហ្នឹងទៅវាច្បុកច្បាស់អាត្មាមកនិយាយមេរៀនប្រពុតសឹកអភិធម្មអីសំដូចសំអីហ្នឹងមកគ្រូប្រមាណអ្នកដែរដែលដឹងអាត្មាទៅនងឲ្យទៅតាមទៅ2 3អ្នកដែរដល់អាត្មាចេញមកវិញទៅប្រាប់អត់ព្រមចេញនៅក្នុងរហូតនៅមួយម៉ៅច័ន្ទសំណុំ2 3អ្នកអាចារ្យសំណុំនៅអាមេរិកនៅភីឡាដែលផ្ជាចាហើយគាត់ពីដើមបប្រតិបត្តិមួយកូនកាដែរទៅបុណ្យ10វគ្គដែរបានអានោះមកបោកប្រាស់ញោមញោមអស់ហ្នឹងយកកន្លែងញោមមកនិយាយយកសភុនេះបន្តិចសភុនោះបន្តិចមកអានសភុហ្នឹងសភុពួកអានោះសរសេរ spirituality ហ្នឹងមានអ្វីដែលយើងពងរៀនសំបីតែមួយម៉ាត់មិនដឹងស្អីលក្ខណៈតិចតកមិនដឹងស្អីអង្គធមមិនដឹងស្អីអត់អញ្ចឹងសរុបមកវិញយើងតិកមេតកានេះស្អីកុសលស្អីអកុសលនេះញោមបដិបត្តិញោមកាត់កិលេសញោមប្រាថ្នារួចផុតចាកទុកគឺទៅតាមរយៈកុសលាធម្មាកុសលាធម្មាជាទុក្ខសច្ចៈនិងមគ្គសច្ចៈអ
សរុបមកវិញខ្ញុំពិនិត្យពិចារណាមើលកន្លែងហ្នឹងទៅហើយពិនិត្យមើលអង្គធម៌អីសក្ដិគ្រប់ហ្នឹងមកនឹងមេរៀនប្រពុតហើយក៏មករៀនហើយពិចារណាឡើងវិញទៅអាត្មានិយាយនេះនិយាយទូទៅអត់មានទើសទាស់អីទេបើកែប្រែឡើងវិញពីចំណឹកភ្ញាក់ឡើងវិញភ្ញាក់ទៅហើយបើមិនភ្ញាក់ទេសម្រាប់ចិត្តឲ្យច្បាស់ទៅទៅឈប់មកថ្នាក់នេះអីទៀតទៅបាច់ម្ចាស់គ្រូម្ជូរក្រាស់ម្ចាំងស្អីទៀតទេបាច់ទេទៅគេថាអឺបើមកគេរៀនគេចេញក៏បានថាអត់មានសម្រាប់លើខ្ញុំទេចង់រៀនឬមិនរៀនសម្រាប់លើលោកគ្រូមិនមែនសម្រាប់លើខ្ញុំទេខ្ញុំមានកាអាកាត់ណាស់ណារៀនបានបាននេះសួរលោកចុះមិនណាប្រាប់អញ្ចឹងពីព្រោះនៅវាខូចខ្នាក់វាខូចមនុស្សម្នាដែលល្មមល្មមហើយមិនមានភាពប្រឹងប្រែងច្បាស់លាស់ខ្សែគប់ជាមួយទៅវាអន្តរាយទាំងអស់ហើយវារំខានផងមកទៅស្អីនិយាយដដែលដដែលតែឃើញពីដើមឯពិធីថ្ងៃមុនលោកញោមទៅផ្ទះញោមឈីអាត្មានិយាយរឿងហ្នឹងតិចថាមេរៀនញោមឈីគាត់សុំថ្វាយខ្លួនជាគ្រូអាដើម្បីថ្វាយខ្លួនជាគ្រូហ្នឹងដើម្បីអញ្ចឹងលែងមានអាណាជាគ្រូជាអេទៀតហើយគឺគ្រូហ្នឹងយកចិត្តទុកដាក់ជាមួយគ្រូញ៉ាងសធាញ៉ាងចិត្តរបស់ខ្លួនឲ្យនៅក្នុងហ្នឹងឲ្យភាពច្បាស់លាស់កុំរវើរវាយញេញ៉ៃទៀតទី1ថ្វាយខ្លួនជាគ្រូហ្នឹងសុំជាគ្រូហ្នឹងគ្រូស្ដីបដាវស្ដីថាទៅវាអត់មានខឹងគ្មានឧបាទានគ្រូខ្លួនឯងបើមិនបានដាក់ចិត្តថាជាគ្រូមកស្ដីអញមើលគេអញមិនអញចាស់អញចេះអញដឹងអញជាទៀវអញមានអញបានមកនិយាយស្អីនេះវាកើតអកុសលចេះប៉ុន្តែអាងតែគ្រូខ្លួនឯងអត់មានកើតទោសៈកើតអកុសលអីទេចង់បុរាណបានគេរៀបធ្វើអីគេថ្វាយខ្លួនទៅជាសិស្សជាគ្រូហ្នឹងតែពាក្យថ្វាយខ្លួនគេនឹកគុណគ្រូក្នុងន័យថាអញ្ចឹងគ្រូក៏ថាទៅវិញពេញមាត់កូនសិស្សខ្លួនឯងក្នុងករណាមុទិតាឧបេក្ខាព្រមហេតុថោគ្មានគិតស្អីទេមើលទៅដោយចិត្តស្រឡាញ់ចិត្តអាណិតចិត្តអាសូរហ្នឹងដាក់ទៅអញ្ចឹងកូនសិស្សទទួលថាជាកូនសិស្សហ្នឹងគ្រូស្ដីទៅក៏គ្មានខឹងគ្មានអីទេព្រោះខ្លួនជាកូនសិស្សរបស់លោកគ្រូនេះពិធីថ្វាយខ្លួនជាសិស្សជាគ្រូហ្នឹងមានប្រយោជន៍អញ្ចឹងហើយថ្វាយហ្នឹងមិននៅលើប្របេមាត់ខាទេចិត្តហ្នឹងត្រូវថ្វាយផងអាកាយហ្នឹងក៏ត្រូវថ្វាយដែរតែយើងថាតាំងចិត្តធ្វើទៅវាគ្មានបានជាស័ក្តិសិទ្ធិជាសម្លេងជាវាចាជាកាយវិការអីវាតែក្នុងចិត្តវាមិនបញ្ជាក់ខាងក្រៅមកប៉ុន្តែវាចេញខាងក្រៅមកក្នុងចិត្តក៏មិនមែនជាគ្រូជាសិស្សក៏មិនមែនដែរវាទៅទាំងព្រមកាយធាវិច័យធាមនោធាកាយកម្មវិច័យកម្មមនោកម្មនេះរឿងគេថ្វាយខ្លួនគ្រូសិស្សនោះក្នុងន័យអញ្ចឹងចឹងបានបុរាណគេធ្វើដើម្បីរឿងហ្នឹងទេដើម្បីកុំឲ្យគ្រូទៅមុខក្រៅខ្នងផ្សេងអញ្ចឹងស្ដាប់គ្រូឧទាហរណ៍អាត្មានិយាយហ្នឹងហេតុអីបានអាត្មានិយាយអាត្មាដើម្បីកាងមនោអាត្មានឹងឲ្យងប់ងល់ស្គួតឡប់មើលថាថាមិនមែនទេដើម្បីថាបើដាក់ចិត្តមកហ្នឹងឲ្យដាក់ឲ្យច្បាស់ទុកចិត្តគ្រូថាគ្រូខ្លួនឯងហ្នឹងវាត្រឹមត្រូវវាច្បាស់លាស់វាប្រកបជារាល់ពាក្យរាល់ពេចរាល់សម្ដីនឹងជាសច្ចធម៌បង្រៀនវាបានប្រយោជន៍ឲ្យពិតប្រាកដមែនវាសុខចិត្តថាបិឈួតតាមគ្រូទៅទៀតចុះអានេះគ្រូស្អីគ្រូទៅប្របេមាត់ខាងក្រោយខ្នងផ្សេង
បើថាទុកចិត្តគ្រូនោះមានជ្រះថ្លាគ្រូនោះមែនគឺអានោះក៏គ្រូដែរទៅអានោះក៏គ្រូដែរជាគ្រូច្រើនមែនអើបើសិនជាគ្រូទាំងអស់ហ្នឹងវានិយាយដូចគ្នាវាថាដូចគ្នាស្អីដូចគ្នាទាំងអស់អូខេអត់បញ្ហាទេដូចធម៌ប្រពុតអញ្ចឹងអ្នកឯងរៀនណាក៏ដោយសាសនាភូមិឥណ្ឌាឡាវណាថេរវាទប្រពុតតែមួយមិនមានបញ្ហាអីចង់គ្រូ20ក៏ដោយឈ្មោះថាគ្រូតែមួយទៅរៀនមេរៀនតែមួយបែបរូលតែមួយបែបតិចនិចតែមួយបែបសច្ចធម៌តែមួយបែបមិនមានបញ្ហាអីប៉ុន្តែគ្រូនេះមើលតែម៉េចវិញស្របគ្នាទេដូចគ្នាទេខុសឬក៏ប្រច្រាំងប្រឆាំងគ្នាប្រច្រាស់គ្នាធ្វើរឿងមួយមួយមិនដឹងរឿងស្អីឲ្យប្រកាសបជាគេធ្វើនឹងគឺតែមាននៃបើគេបុរាណហ្នឹងប៉ុន្តែបុរាណដូចអាត្មាជំរាបប្រសាសន៍ពិព្រឹកមិញអីចឹងពេលខ្លះជាប្រាថ្នានឹងប្រាថ្នាពេកប៉ុន្តែមាននៃតាមិនក៏មិនប្រាប់ឲ្យត្រង់ឲ្យលឿនឲ្យរហ័សមកក៏វើវាយឆ្ងាយដែរម៉េះគេថាចរិតមេមាន់ទៅមិនអោយទៅមកទៅមិនបាច់ទៅរត់ទៅកែខកងឲ្យឆ្ងាយទៅម៉េះនេះអាបុរាណហ្នឹងគេធ្វើអញ្ចឹងគេអត់ប្រាប់ឲ្យត្រង់ថាយ៉ាងនេះយ៉ាងនេះគេធ្វើប្រស្នាធ្វើអីគេអញ្ចឹងក៏វែងឆ្ងាយម្ល៉េះហើយវាបានស្អីធ្វើអញ្ចឹងទៅវាបានស្អីអូបានប្រយោជន៍បានលឿនបានរហ័សគេធ្វើការងារប្រុងតែកន្លះម៉ោងហើយអស់ឯងធ្វើ2ខែមិនទាន់ហើយមេរៀននឹងគេរៀនតែ1ម៉ោងចេះអស់ឯងរៀន20ម៉ោងមិនទាន់បានចេះនេះបុរាណអញ្ចឹងបានសរុបជាន័យមានន័យតាសត្វមានន័យរបស់គេហ្នឹងរឿងសិស្សរឿងគ្រូអញ្ចឹងអាត្មាក៏ថាពេញរងឯងឃើញអាត្មាថាដែរព្រោះសិស្សបើមិនមែនសិស្សអាត្មាអាត្មាមិនថាទេថាថាតែសិស្សដែរអាណាមិនមែនសិស្សកម្រើសដាក់ខ្លួនហើយបើសិស្សខឹងស្អីគ្រូថាហ្នឹងអាណាទៅខឹងគ្រូខ្លួនឯងពាក្យថាគ្រូនឹងសិស្សដឹងស្រាប់ហើយពាក្យម្ដាយជំនាញគ្រូស្អីសពគ្រប់នោះគេចង់អញ្ចឹងហើយណាដល់តែយើងឥឡូវញោមគិតពិចារណាមើលបើសិនជាញោមគោរពឪពុកម្ដាយញោមពិតប្រាកដណាឪពុកម្ដាយជាស្ដីថាញោមកើតទោសៈជាមួយកើតបញ្ហាជាមួយប៉ិនបើញោមលុំលុំឪពុកម្ដាយញោមគ្មានដឹងគុណណាម៉ែស្ដីមកអោស្ដីមកខឹងតើងលើមកពីគ្មានការគោរពពិតប្រាកដអ្នកប្រយោជន៍មានន័យអញ្ចឹងពិចារណាឡើងវិញញោមលោកម្ចាស់មិនចង្អៀតចង្អល់អីទេទៀតហើយខ្ញុំកណាអាត្មាទៅសាបុណ្យលោកគ្រូលោកម្ចាស់ដែលមកជួបគ្នាពិភាក្សាគ្នាជជែកគ្នារឿងសច្ចធម៌អីទៅសាបុណ្យដែរប៉ុន្តែមកបន្តិចបន្តួចបុណ្យកលិឆេពេកបលឹមចង់លបោតទៅវិញអស់ការសែកគប់សំខាន់ណាចាំពាក្យនឹងឲ្យច្បាស់សំខាន់ណាមិនស្អប់មិនខ្ពើមអីទេប៉ុន្តែក៏វាគ្មានទៅស្និទ្ធទៅស្នាលទៅទំនាក់ទំនងអីជាមួយ
មនុស្សអកុសលចាំឲ្យច្បាស់កន្លែងហ្នឹងក៏និយាយពីព្រឹកមិញហើយពីរឿងមនុស្សអាក្រក់មនុស្សល្អថាវិធ័យចិត្តអកុសលកុសលសារធាតុអាក្រក់វាធ្វើតែរឿងអាក្រក់បុគ្គលពាលបុគ្គលអាក្រក់បុគ្គលបណ្ឌិតធ្វើតែរឿងល្អហើយមកយើងទៅសែបគប់មួយអាក្រក់វាដូចម៉េចពិចារណារឿងអសេវនបច្ច័យឡើងវិញមើលវាម៉េចតដែលក្នុងរឿងអាក្រក់វាច្រើនអាក្រក់ហើយតដែលក្នុងរឿងល្អច្រើនល្អចា៎សែបគប់ជាថាសែបគប់ហ្នឹងគឺអសេវនបច្ច័យហ្នឹងឯងចារណាអីក៏គិតថាងាយស្រួលជីវិតលោកម្ចាស់ជីវិតញោមជីវិតលោកគ្រូងាយស្រួលវាងាយណាស់វាងាយរក្សាងាយប្រព្រឹត្តទៅណាស់ឬក៏វាពិបាកចង់ពិចារណាឡើងវិញញោមប្រមាណដែលទៅថ្វាយខ្លួនត្រុកខ្មែរជាសិស្សជាគ្រូនឹងពិចារណាមើលគ្រូមែនឬក៏គ្រូខាលេងទេញោមចូលទេញោមឈីចូលអត់អត់ចូលទេអត់ឃើញលោកចាស់អើចូលចូលមែនអើកំពុងសំកំពូលដួងចិត្តអីទេនៅណាដល់ណាកំពុងសំកំពុងធំកំពុងឆ្នាំងអើកំពុងសំឡើងឡើយលោកចាស់វាខ្លាំងអត់ខ្លាំងទេវាកណាកណាស្ដាប់អើលោកចាស់ការថ្វាយអត្ថភាពនៅដល់លោកចាស់គឺក្នុងចិត្តជាកសលដើម្បីបំពេញនៅអវត្តរបស់ពុទ្ធនឹងតាមការណែនាំរបស់លោកម្ចាស់គ្រូនៅពិតប្រកបមិនទៅរអ្នកណាជាអបចារទៀតទេព្រះអង្គមកចំណាពីដើមមកកណាមានតែប្រសងនឹងពិសេសយាយជីមកជាដូនជីហើយបើថាថ្វាយខ្លួនមិនពេញចិត្តនឹងពាក្យអីបដិបត្តិផងគាត់ថាសំថ្វាយខ្លួនពីមុនមកដែលនៅក្មេងអត់ដឹងអីមានថ្វាយខ្លួនផងចង់ភ័យអញ្ចឹងអត់ដើររកអបចារជានឹងប្រុសហើយជាប្រុសអត់ហ្មងកណាដល់លើកណាបានយល់ច្បាស់គឺថ្វាយអត្តភាពនៅក្នុងរូបត្រឹមជារូបធម៌នេះធម៌គោរពនៅការណែនាំអវាទរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងកណាច្បាស់លាស់នៅក្នុងការថ្វាយខ្លួនជាសិស្សណាទោះលោកគ្រូស្ដីជេរថាមិនដៅយ៉ាងម៉េចឲ្យត្រង់ទៅតាមអចិន្ត្រិយបទាអរគុណលោកម្ចាស់សាធុសាធុបងអណ័យយល់ន័យនឹងអាត្មាក៏ហ៊ានថាញោមក៏អត់ខឹងបើដល់ចង់ចង់ទុកចិត្តចឹងខ្លាចអីញោមមានអីគ្រូសាណាទៅបំផ្លាញសិស្សខ្លួនឯងណាទៅឆ្លោះគ្រូខ្លួនឯងវាគ្មានសារជាពាក្យថាគ្រូនឹងសិស្សក៏រុធ្ងន់ធ្ងន់ដោយសេចក្តីល្អធ្ងន់ដោយចិត្តគឺចិត្តល្អចិត្តធ្ងន់មេត្តាករុណាមុទិតាអញ្ចឹងយើងថាទៅថាមកដោយស្មោះត្រង់ដោយភាពគោរពរាប់អានស្មោះត្រង់មិនប្រមាថមិនមើលងាយបន្តោសដាក់តាមផងអឌៀលថ្មាស់ស្អីរិះគន់អីអត់ទេក្នុងនៃចេតនាថាឲ្យទៅប្រសើរឡើងនិយាយតដែលឬតញោមចេះធរឬតញោមយល់ធរម្នាក់សុបាយអូសុបាយគឺគ្មានទៅបានស្អីខ្លួនឯងសុខអីចម្រើនអីទេប៉ុនសុបាយអនុមោទនាជាមួយគ្មានទៅអួតគ្មានទៅអាងស្អីទេថាខ្ញុំរងាយនឹងយល់បានរងាយនឹងបដិបត្តិត្រូវ
ខ្ញុំបានមានបុណ្យមានកុសលខ្ពស់ណាស់បដិបត្តិត្រូវយល់បានសុបាយសុបាយកាលពីយល់ខ្លួនឯងដូចជាមិនសូវសុបាយឬញោមយល់ឬញោមបាទឬកូនសិស្សយល់បានហ្នឹងនេះរឿងការសិស្សក្នុងគ្រូហ្នឹងក្នុងន័យថាអញ្ចឹងចឹងជាទូទៅញោមនិយាយដដែលនិយាយទៅញោមមិនស្គាល់មិនត្រូវមិននេះអាត្មាក្រៅថាអាត្មាមិននិយាយទេកម្រនឹងនិយាយណាហើយបើមនុស្សអាត្មាមិនស្គាល់ថាជាស្អីទេហើយមិនអាត្មាមិនរវល់ទេកណ្ណអាត្មាចាប់ដើមនិយាយហ្នឹងមានន័យថានៅយកចិត្តទុកដាក់នៅពិចារណានៅកើតករុណាមុទិតាឧបេក្ខានឹងខ្លះជាជាអត់អត់ទេរាល់ថ្ងៃហ្នឹងអាត្មាមកនៅវត្តនេះស្អីអាត្មាចាប់ដើមនិយាយហ្នឹងអណិតបរិស័ទឃើញគាត់មិនបានរៀនមិនបានសូត្រជាច្រើនផ្សេងលោកគាត់យល់ត្រូវគាត់ញាក់ខ្លួនប៉ុន្តែនិយាយទៅកាន់តែខឹងកាន់តែស្អប់កាន់តែបញ្ហាចង់ពេលខ្លះអត់និយាយដែរហើយនិយាយហ្នឹងសំដៅដល់មនុស្សប្រមាណអ្នកហ្នឹងចេះតែនិយាយទៅរឿងបង្រៀនរឿងអីនេះបើសិនជាអាត្មាគ្មានញោមគ្មានអីអត់ដែលមាននិស្ស័យជាមួយអាត្មាខ្ជិលបង្រៀនណាដូចញោមមានប្រសាសន៍ដដែលដដែលញោមគាត់ចេះតែលើកហេតុផលលោកម្ចាស់ហើយជួយទៅបានអីពី3អ្នកដែរបានអីលឺដែរបើមនុស្សសម័យលើមិនលឺមនុស្សសម័យក្រោយនៅឃ្លីបនៅអីនឹងវាលឺសម្លេងយ៉ាងខ្លាំងញោមក៏ប៉ាត់ធ្វើ YouTube យកអីទុកដាក់អញ្ចឹងទៅវាបានចុងវាមិនអត់សោះទេពិចារណាចុះឡើងទៅក៏ធ្វើកិច្ចការនឹងហើយហើយឃើញធ្វើមកបានគ្នាបានអីប៉ុណ្ណឹងក៏ចេះទៅសុបាយចេះទៅសានទៅអនុមោទនាអីជាមួយសពគ្រប់ទៅប៉ុន្តែដល់ពេលញោមមួយចំនួនតិចនៅក្នុងក្រុមហ្នឹងនៅតែអញ្ចឹងហើយអញ្ចឹងហើយមិនព្រមទៅខ្លួនឯងចេញទៅខ្លួនឯងអីចេះតែព្យាយាមគៀងគរញោមផ្សេងផ្សេងហ្នឹងឲ្យទៅជាមួយខ្លួនទៅទៀតហើយឈ្មោះថាស្របនឹងអាត្មាស្របនឹងគ្រូប្រឆាំងតែស្របស្អីហើយប្រគ្រោះថ្នាក់អាណិតញោមញោមនៅគាត់មានឧបនិស្ស័យតិចតួចតិចតួចវាមិនទាន់ចាក់ខ្លាពិចារណារស់ស្អីខុសស្អីត្រូវវាមិនទាន់ឃើញហើយគេវាច្បាស់លាស់អីហើយជឿគេទៅទំនុកចិត្តគេទៅអីចឹងបានអាត្មានិយាយហ្នឹងឲ្យច្បាស់ណាបាញ់មិនមិនចឹងឲ្យពិចារណាទៅហើយដូចញោមមានប្រសាសន៍មិញខ្ញុំឈីពិចារណាទាំងអស់គ្នាទៅហើយញោមសូមកម្មាទោសអាត្មាគោរពញោមកាលពីមិនទាន់ស្គាល់ញោមសូវជាស្អីទេដល់ស្គាល់ជួបញោមស្គាល់កាន់តែគោរពគោរពយ៉ាងម៉េចមានន័យថាញោមមិនមែនចេះធម៌អីច្រើនក៏ជាចិត្តជាកុសលគាត់ប្រព្រឹត្តទៅបានច្រើនគួរសមដែរបើគាត់គ្មានកុសលក្នុងខ្លួនគាត់មិនមែនរស់នៅក្នុងអតិយបត្តិហ្នឹងទេមនុស្សខ្មែរ 99% បានប្រហែលគាត់ហ្នឹងខ្ពើមដីហើយដូចនិយាយថាអាត្មានិយាយលេងបោសក្លៀកហើយតើមើលជីវភាពខ្ញុំឈីមើលតើមើលការរស់នៅរបស់ខ្ញុំឈីមើលតើការតំណាក់តំណងមិត្តភក្តិមកនៅធ្វើស្មាស្មាអញ្ចឹងបានបើបើចិត្តមានអ្នកចិត្តលោកហៈចិត្តឧបាទានប្រកបដើមមករស់នៅស្ថានទៀតมันបានទេមានន័យថាកុសលប្រព្រឹត្តទៅជាកុសលបានគាត់រស់នៅរបៀបសពថ្ងៃហ្នឹងបានជាអញ្ចឹងបាន
គោរពនឹងគោរពអញ្ចឹងទេគ្មានគោរពស្អីខ្លាចកោតស្អីគាត់ទេគឺគុណធម៌បុណ្យកុសលគាត់ដល់នឹងទៅគាត់រស់បានទៅបីនៅអកុសលក៏ដោយអីក៏ដោយក៏ខាត់ប្រៀបធៀបជាមួយអ្នកដទៃហ្នឹងក៏ប្រសាឆាណានេះស្ថានភាពជាក់ស្ដែងហើយគ្មានទៅលឺទៅពាក្យនរណាថាអីថាដូចមានម្សិលមិញឡាយពីនេះនិយាយមានការថាអីមកថ្ងៃឡាយមកឲ្យញោមធ្វើអញ្ចឹងញោមមិនធ្វើហើយបើមនុស្សខ្លាចគេមនុស្សគ្មានកុសលមកអញ្ចឹងអញ្ចឹងណាទៅក៏អត់ហើយយើងក៏ខុសតួនាទីមកចូលរួមកម្មវិធីញោមទៅបច្ចៈប្រកបបច្ចៈញោមទៅវិញនេះវាចេះតែទៅរួចតែណាមិនដឹងថ្នាក់ខ្លួនឯងមកជាស្អីមកជាភ្ញៀវមកជាស្អីមកជាស្អីទៅបច្ចៈបច្ចៈម្ចាស់ផ្ទះទៅធ្វើនេះធ្វើម្ចាស់ផ្ទះនឹងអញ្ជើញខ្លួនមកជាស្អីជាអ្នកដឹកនាំកម្មវិធីជាអាចារ្យជាស្អីថ្វាយខ្លួនជាអាចារ្យជាសិស្សតែមិនបានមកត្រូវប្រាប់តាមនឹងជាចុះបើយើងគិតតែប៉ុណ្ណឹងខ្មាស់គេបាត់ហើយមិនទៅមិនរួចខ្ញុំគាត់មិនធ្វើឡាយគេនិយាយតែថាចង់សរុបមកវិញបុណ្យកុសលរស់នៅអញ្ចឹងស្គាល់បានតាអូញោមជឿតាមជ្រះថ្លាតាមសិទ្ធល្អគេមិនជ្រះថ្លាគេមិនជឿសិទ្ធអាក្រក់អត់ថាអញ្ចឹងក៏ត្រូវដែរអាក្រក់ក្នុងទីនោះគឺវិថីចិត្តរបស់អ្នកឯងអកុសលនោះហើយមិនទៅផ្លូវនោះមកកុសលវាមកផ្លូវនេះហើយមានស្នាមមានភាពច្បាស់លាស់អញ្ចឹងតែមិនចេះតែនិយាយស្អីក៏បានស្អីក៏បានអត់អញ្ចឹងសរុបមកវិញអប្រយោជន៍នៃការវាយខ្លួនជាសិស្សជាគ្រូដោយញោមលើកឡើងវិញអញ្ចឹងចាំបងញោមរៀនមួយធម៌ពុទ្ធរៀនពុទ្ធឲ្យសង្ស័យពុទ្ធញោមរៀនចេះអាត្មាសុខដូចឆោតមករៀនមេរៀនពុទ្ធបណ្ដាសង្ស័យពុទ្ធបណ្ដារៀនចេះដែរអាសង្ស័យជាស្អីញោមវិជ្ជកឆាជួវិជ្ជកឆានឹងជាកុសលឬអកុសលញោមកុសលកុសលបងគ្រូចុះបើអកុសលនៅរហូតចុះញោមមកចម្រើនកុសលបានព្រោះណាកើតទៅសំសុខដល់អកុសលអកុសលរៀនធរញោមដែរអបញ្ញាកើតជាមួយអកុសលឬកើតជាមួយកុសលញោមចុះបើអកុសលអញ្ចឹងញោមកើតបញ្ញាមកតាមណាកាតេលោកចាស់រឿងវាស្រួលងាយពិចារណាមើលអីមិនក៏ធ្វើដូចអាកំបាំងអីជ្រុំហ្នឹងអាត្មាជម្រាបប្រសាទូលប្រកេនប្រាប់នឹងវិញ្ញឹកញាប់វាងាយស្រួលថាអាលើជាក់ស្ដែងពិចារណាទៅសត្វតែមានគ្រឿងពិចារណាសម្គាល់បានរៀងរៀងខ្លួនញោមប្រព្រឹត្តទៅជាកុសលបានម្នាក់ម្នាក់ក៏ប៉ុណ្ណឹងសួរថាតើញោមពិចារណាបានថាកុសលដែលញោមចម្រើនបានប៉ុណ្ណឹងអត់មានបញ្ញាកើតជាមួយសោះឬមកញោមប្រៀបធៀបពីមុនអកុសលសត្វមានបញ្ញាទេឥឡូវនៅមានកុសលខ្លះមានបញ្ញាខ្លះទេទោះបីវាមិនទាន់បានជាឥន្ទ្រីចាស់ខ្លាជាអនញ្ញចនញ្ញតាសាមិតិន្ទ្រយៈក៏ដោយអញ្ញន្ទ្រយៈអញ្ញាតាវន្ទ្រយៈដែរក៏វាជាប្រភេទបញ្ញន្ទ្រយៈដែរ
ខ្ញុំពិចារណាបានទេយល់បានខ្លួនឯងខ្លះទេស្គាល់ខ្លួនឯងខ្លះទេកណាទៀនស្គាល់លំចាស់ហើយជួយបើស្គាល់ថាអញ្ចឹងហើយពីអ្វីដែលអាត្មាពោលវាទៅបានជាប្រយោជន៍បានជាស្អែងស្គាល់បានអញ្ចឹងហើយមិនក៏នៅតែសង្ស័យនៅតែសពិចសពិលមិនឈប់អញ្ចឹងអត់សង្ស័យទេអត់សង្ស័យលំចាស់ហើយបានស្គាល់លំចាស់ច្បាស់ណាស់ទៀនចឹងមួយថ្ងៃមួយថ្ងៃគឺតាអរប្រគុណនិងអរគុណលោកម្ចាស់ដែលបានលោកម្ចាស់បានរៀនមកកន្លងមកប្រមាណឆ្នាំនេះថាបានស្គាល់លោកម្ចាស់ច្បាស់ទៀតជំនាញទីមានតែលោកម្ចាស់ដែលអាចពន្យល់បានច្បាស់នោះពីសច្ចៈធម៌សាធុសាធុសាធុចាសាធុអូនកណាក៏ចឹងដែរបងគ្រូអត់មានសង្ស័យទេខ្ញុំកណាពេញចិត្តបងគ្រូគ្រប់គ្រប់ពេលគ្រប់វេលាបងគ្រូខ្ញុំថ្នាក់នេះវាមិនបាត់ទេខ្ញុំប្រមាណ2 3ខ្ញុំនេះខ្ញុំឈីមកទៀត4 5ខ្ញុំហើយបើកបានហើយបើកប៉ុណ្ណឹងក៏ហូតរៀនតែថ្ងៃអស់បុណ្យអស់កុសលអស់អាយុរៀងខ្លួនទៅវាគ្មានតែចេះចាស់ចេះជូចេះប្អូនតែធေါ်ចម្រើនកុសលដដែលដដែលនឹងវាកាន់តែច្រើនកាន់តែល្អរៀនដដែលតែកុសលធម្មាកុសលធម្មាចេះក៏ដោយនៅតែរៀនទៀតនៅតែសូត្រទៀតនៅតែទិញទៀតនៅតែបដិបត្តិនេះចម្រើនដោយកុសលព្រៃតបិតតពាកនឹងដដែលធေါ်នឹងដដែលប៉ុន្តែជ្វីដែលញោមចម្រើននោះគឺចម្រើនកុសលមិនមែនដដែលទេបងគ្រូមិនមែនទេចម្រើនកណាតាំងពីស្គាល់ចូលរៀនមួយបងគ្រូផ្លែកជាងពីកាលដើរទៅស្ដាប់កណាសូមអរប្រគុណគ្រប់គ្រប់ពេលខ្ញុំកណាមិនបានថ្វាយគ្រូទេប៉ុន្តែក្នុងចិត្តខ្ញុំកណានេះទោះបីបងគ្រូថាឧទាហរណ៍ថាតេះដៀលឬក៏យ៉ាងណាមួយខ្ញុំកណាអត់មានចិត្តខឹងអត់មានចិត្តមួយដែលតូចចិត្តអីទេបងគ្រូខ្ញុំកណាថ្វាយផ្លូវចិត្តអញ្ចឹងកណាមោទនាមោទនាបងខ្ញុំចម្រើនដល់ខ្លួនខ្ញុំអាត្មាជម្រាបឲ្យខ្ញុំនិយាយតដាគ្មានប្រមាថមើលងាយខ្ញុំនេះចេះខ្ញុំនោះចោះចាស់ឡងងមិនចេះមិនដឹងអត់ទេខ្ញុំអត់ទេគ្រប់ណាស់ខ្ញុំគ្រប់ខ្ញុំទាំងអស់មិនដែលសម្គាល់តែខ្លួនឯងនឹងវាជាស្អីជាស្អីផងប៉ុន្តែក្នុងមកក្នុងនាមគ្រូសិស្សគ្រូសិស្សវិញមិនទេតាំងចិត្តខ្លួនឯងជាគ្រូអីផងគាត់នៅអ្នកយល់មុនបង្ហាញមុនអីទេហើយប៉ុន្តែអញ្ចឹងហើយញោមក៏អញ្ចឹងហើយពេលខ្លះក៏បញ្ញាក់ក៏រំលឹកអីអញ្ចឹងទៅពាក្យធ្ងន់ពាក្យស្រាលអីក៏ក្នុងចិត្តដើម្បីទៅប្រយោជន៍ដើម្បីទៅសេចក្តីសុខដើម្បីទៅប្រាជ្ញាដើម្បីទៅបុណ្យកុសលសម្រាប់តែញោមបាត់តែខ្លួនឯងអាត្មាអាត្មាតែនិយាយតែសេះទៅអស់ខ្វះណាពាក្យនិយាយពាក្យបានប្រយោជន៍និយាយមកបានប្រយោជន៍បានអីបោកប្រាស់ស្អីនោះមិនក៏មកប្រើពាក្យអីអស់ណាអូអាត្មាមិនចេះភាសានិយាយអាត្មាមិនស្គាល់ពីសង្គមមិនស្គាល់ពីមនុស្សមែនជាមនុស្សអត់សាលាអត់ថ្នាក់អត់រៀនណាជាមនុស្សមានថ្នាក់មានសាលាមានរៀនខ្មែរយ៉ាងណាមានពូជមានអម្បូរតាមានចំណងខាមណាថាមនុស្សណាក៏អញ្ចឹងម៉ោងណាក៏អញ្ចឹងណា
ញោមស្រុកខ្មែរភាគច្រើនញោមឃើញទៅដល់ទៅផ្ទះញោមឈីពីរបីដងមានញោមដូចស្អាតមិនក៏លោកម្ចាស់គ្រូមិនក៏ខុសពីការបង្រៀនខុសពីអីជាក់ស្ដែងយ៉ាងនេះយ៉ាងនេះយ៉ាងនេះចាំទៅទៅកាចអីគ្រប់ម៉ោងគ្រប់ពេលអានោះមិនមែនជារឿងកាចអីបោះទេការពិតជាការរំលឹកគឺការបញ្ញាចិត្តអាត្មានៅទទួលសច្ចវ័នជាមួយនោះអត់មានទេសម្បីតែឥឡូវហ្នឹងកំពុងតែនិយាយហ្នឹងក៏គ្មានដែរប៉ុន្តែអ្វីដែលអាត្មាប្រាប់ហ្នឹងជាទឹកឱកាសជូនញោមចុងក្រោយទេពិចារណាឡើងទៅហើយបើថាត្រូវការរៀនសូត្រតទៅទៀតឈប់ទៅសម្រាប់ចិត្តឲ្យច្បាស់លាស់ទៅអញ្ចឹងទេមួយណាឲ្យប្រកបទៅជាទៅវាបានស្អីពីក្នុងហ្នឹងចម្រើនមិច្ឆាទិដ្ឋិទេមិនចម្រើនបញ្ញាទេអេសោវិសុទ្ធមគ្គោជាផ្លូវតែម្យ៉ាងគត់គឺសំដៅអដ្ឋង្គិកមគ្គអត់មានផ្លូវពីរផ្លូវបីទេមគ្គសច្ចៈរឿងវិញអញ្ចឹងណាសរុបមកហើយសូមខ្ញុំកម្មាទោសមិនបាត់ទេគ្នាឆ្នាក់យើងបិទលែងបានហើយអាត្មាថាអធិដ្ឋាន5នាក់ក៏បង្រៀនដែរឥឡូវ5ផងលើសហ្នឹងជាមានបន្តទៀតគុណចាស់ខ្ញុំកណាឲ្យដៃចិនហ្នឹងក៏ស្អាតគប់គ្នាបានរយៈពេលច្រើនខែដែរហើយប៉ុន្តែគាត់មិនទាន់មានពេលព្រោះរាល់ថ្ងៃគាត់អត់បានស្ដាប់ក្នុងពេលបរិញ្ញាផ្ទាល់ទេប៉ុន្តែពេលដែលចប់ទៅខ្ញុំកណាសៀផ្ញើជូនគាត់ស្ដាប់ហើយគាត់កាត់រោខ្ញុំកណាណាសូមបីខ្ញុំណាតនៅវាលស្រែដី10គីឡូជាងពីគ្នាគាត់សុកចិត្តជីកកង់ទៅខ្ញុំចាស់គាត់ថាគាត់ក៏ស្ដាប់ច្រើនដែរប៉ុន្តែគាត់ដូចរោផ្លូវត្រូវឃើញគាត់ស្ដាប់គុណចាស់ទៅគាត់ដូចជ្រះថ្លាខ្លាំងឥឡូវហ្នឹងគាត់តាប៉ុន្តែម៉ោងរៀនហ្នឹងគាត់មិនបានរៀនចូលដោយសារគាត់មានកូនតូចតែហើយគាត់ផ្ទះគាត់តូចប៉ុន្តែឃ្លីបហ្នឹងគាត់ស្ដាប់ឲ្យទៅផ្ញើទៅគាត់ស្ដាប់ហើយគាត់ឡាយណាខ្លះគាត់យកមកសួរហើយខ្ញុំគណាចែកសភោជូនគាត់ហើយគាត់នឹងរួពេលវេលារៀនឲ្យបាននេះព្រោះបើអត់ទាន់មានភៀវវិញទេប៉ុន្តែកាយចិនខុសពីកាយផ្សេងផ្សេងព្រោះខ្ញុំគាត់យប់យប់ហ្នឹងប៉ុន្តែឥឡូវហ្នឹងគាត់ពាល់ត្រូវព្រះអង្គខ្ញុំគណៈអនុមោទនាមួយគាត់ខ្ញុំគណៈផ្ញើឃ្លីបឲ្យតានមីផ្ញើមកចូលខ្ញុំផ្ញើជូនគាត់គ្រប់ឃ្លីបទាំងអស់គ្នាបានប្រយោជន៍តែមានប្រយោជន៍មានកុសលហើយវាងាយតែខុសនៅប៉ុន្តែឯងរួចបានតថាហ្នឹងវារឿងផ្សេងមិនបានពិតប្រាកដអត់គណៈទៀនគាត់គាត់ត្រូវប្រោកដាក់ទៅគាត់រឿងដែលបានប្រយោជន៍ឬអត់ប្រយោជន៍សំខាន់គឺនៅលើសុខចិត្តគឺជឿជាក់នឹងគ្រូបើមិនជឿជាក់នៅគ្រូហ្នឹងទេมันអាចបានប្រយោជន៍ទេចំពោះខ្ញុំជាគំរូព្រោះខ្ញុំអត់មានគ្រូណាទេមានតែមួយគត់មកដល់ថ្ងៃនេះខ្ញុំបានមានតែមួយគត់ហើយខ្ញុំបានឃើញខ្ញុំបានទៅថាវិបស្សនាថាភាពអស្ចារ្យនៃធម៌ពុទ្ធភាពអស្ចារ្យនៃព្រះអរិយព្រះអនុរុទ្ធជាចានិងភាពអស្ចារ្យរបស់លោកម្ចាស់គ្រូភាពអស្ចារ្យនេះដែលខ្ញុំតែវិបស្សនាពលត្រូវក្រោមកន្លែងនឹងគឺអត់មានអ្នកណាមួយក្រៅពីលោកម្ចាស់គ្រូដែលអាចបញ្យល់ពីសច្ចធម៌នៅក្នុងសម័យនេះបានដល់ក្បោះបាយទេអញ្ចឹងត្រូវជឿជាក់លោកម្ចាស់ឲ្យច្បាស់នោះតើមើលចុះតើមានគ្រូណាមួយដែលបង្រៀនដែលមិនមានសភៅគាត់នៅចំណុចមួយនឹងយើងអាចមើលស្ដឹងបានថាលោក
មានភាពអស្ចារ្យយ៉ាងណាខ្ញុំកណាបានច្បាស់ហើយទៀតបានពលត្រូវហើយទៀតណាមោទនីបងខ្ញុំក៏ដូចដូចដែរដាក់នមោទនីសាធុសាធុនមោទនីតបឲ្យធម្មមិត្តទាំងអស់ក៏បានច្រងចម្រើនដូចជាខ្ញុំអញ្ចឹងដែរចាណាជឿជាក់ថាម្យ៉ាងគាត់គឺលោកម្ចាស់គ្រូកុំងាករេទៅណាទៀតនឹងខ្ញុំគាត់ដាក់ផ្ដាច់ដាំអញ្ចឹងខ្ញុំក៏ណៃក៏អញ្ចឹងដូចធ្លាប់ស្ដាប់គ្រូមុនមុនដែរខ្ញុំមិនដែរបានរៀនបានស្ដាប់ដាក់ទៅមិនដឹងអត់ដូចព្រះអង្គគ្រូមែនជីកតន្តិចតិចមកកលឹះកលឹះដូចព្រះអង្គគ្រូឆ្លាក់ចាប់បញ្ញាលោកចាប់យល់លោកចាស់ចាណាបញ្ញាដូចអ្នកឯងសួររបៀបណាក៏អត់ចេះចាល់ចាអ្នកលោកម្ចាស់គ្រូបោះបញ្ញាលោកអស់ចាអញ្ចឹងខ្ញុំពលត្រូវក្រោមកន្លែងនោះខ្ញុំអង្គុយវិបស្សនា2ម៉ោងកន្លះគឺអង្គុយកាត់បៃតេនឹងភាពអស់ចារបស់ធម៌ប្រពុតរបស់ព្រះអង្គរតេជាបងនឹងលោកចាក់គ្រូចាសាធុសាធុអនុមោទនីសាធុសាធុអូនអរគុណសាធុអរគុណចឹងអ្វីទាំងអស់ហ្នឹងត្រឡប់មកវិញអនុមោទនីបុណ្យកុសលញោមទេពីព្រោះអត្តមាសប្ដាហ៍ថ្ងៃហ្នឹងវាមិនមែនជារឿងស្អីខ្លួនឯងធម្មតាធម្មតាតែអ្វីដែលអាត្មាប្រាថ្នានោះគឺមិនមែនប្រាថ្នារឿងខ្លួនឯងប្រាថ្នាឲ្យមនុស្សទូទៅបានប្រយោជន៍មេរៀនប្រពុតដូចអ្វីដែលញោមមានប្រសាសន៍លើកឡើងអ្វីដែលញោមបានទទួលហ្នឹងសម្រាប់ភារកិច្ចស្មាស្ទើរតែចប់ពីព្រោះញោមច្បាស់ផ្ទាល់ខ្លួនញោមយំប្រកាសបជាផ្ទាល់ខ្លួនមេរៀនប្រពុតក៏មិនលើសពីប៉ុណ្ណឹងគឺត្រឹមតែបង្ហាញផ្លូវប៉ុន្តែរឿងអ្នកដាលរឿងអីគឺញោមស្ទាល់ខ្លួនញោមហ្នឹងអ្នកដាលតែយើងថាទេវតាជួយអ្នកអ្នកជួយខ្លួនឯងមុនមកគឺក្នុងន័យថាអញ្ចឹងហើយវាដល់ឲ្យយល់នឹងឲ្យខ្ញុំទៅប្រមាស្អីវាមិនជារឿងស្អីប្រយោជន៍មួយថ្ងៃមួយថ្ងៃខ្ញុំមួយយ៉ាងតែពីរយ៉ាងគាត់មួយយ៉ាងអកុសលមួយយ៉ាងកុសលវិថីចិត្តប្រព្រឹត្តទៅមានតែប៉ុណ្ណាហើយជួយបញ្ញោមស្ដឹងថាស្អីកុសលស្អីអកុសលស្អីដែលខ្ញុំជម្រើសខ្ញុំស្គាល់សភាវៈស្គាល់តំណាលធម៌ស្គាល់សច្ចៈស្អីជាកុសលជាអកុសលប្រកបជាហើយមិនបណ្ដាលញោមច្បាស់ហើយញោមទៅជ្រើសរើសយកផ្លូវអកុសលអកុសលនោះវាមហន្តរាយសម្រាប់បាត់ដាក់សម្រាប់ខ្លួនញោមជាបដៅប្រហែលរឿងអីញោមទៅរើសយករឿងអកុសលដាក់ទោសទានញោមឲ្យញោមប្រព្រឹត្តទៀតញោមមិនប្រព្រឹត្តតោះតែណាបញ្ញោមយល់ហើយថាស្អីល្អស្អីអាក្រក់ហើយដូចអីណាគេថារឿងកបិលមហាព្រំសច្ចៈធម៌វិញចុះណាវាលាយដាក់ទៅណាលាយឆេះទៅណោះចង់និយាយថាបើញោមច្បាស់លាស់ហើយញោមសុខចិត្តលះបង់ជីវិតញោមមិនទៅធ្វើរឿងបំផ្លាញខ្លួនញោមទេនេះអ្នកញោមច្បាស់ក្នុងកុសលគ្រប់ញោមទាំងអស់ហ្នឹងដូចគ្នាចឹងចង់ពយលការវេកញែកការបង្ហាញសពគ្រប់ហ្នឹងតាមព្រឿងទៅប៉ប៉ុណ្ណឹងអាត្មានិយាយដដែលហើយអាត្មាក៏វាគ្មានចេះស្អីទេប៉ុន្តែធរអ្វីដែលអាត្មារៀនបានធរពិតប្រាកដគឺនៅក្នុងខ្លួនកពីប្រត្រៃបីដកអបិធម84000 24000ហ្នឹង
កកនៅក្នុងខ្លួននោះដែរអភិធម្មសុទ្ធទាំងអស់ពាក់កដាល84,000 42,000អភិធម្មហ្នឹងគឺក្នុងខ្លួនទាំងអស់អ្វីក្រៅពីនឹងផ្សេងទៀតពាក់កណ្ដាលទៀតណា conventional truth ជាបញ្ញត្តិជា concept វាចេញអំពីអភិធម្មហ្នឹងទៅទេធម៌មានតែ2យ៉ាងវាប្រសូតព្រះវិន័យព្រះអភិធម្មក៏ប៉ុន្តែព្រះសូតនិងព្រះវិន័យ conventional truth សមតិសច្ចៈអភិធម្ម ultimate truth បរមត្ថសច្ចៈហើយធម៌ទាំងអស់បរមត្ថសច្ចៈនៃណានៅកពីនៅសភៅនៅក្នុងនៅក្នុងអញ្ចឹងកាលណាញោមសង្កេតបានក្នុងអស់ហ្នឹងហើយមានស្អីទៅប្របាក់មើលសភុមើលស្អីទៀតចង់ជជែកពីរឿងអីញោមដូចតែគ្នាញោមបដិបត្តិញោមយល់ទៅដូចតែគ្នាអញ្ចឹងបានអាត្មាចេះតែជម្រាបថាធោកាលណាញោមចេះមើលខាងក្នុងញោមរៀនចេះមិនទៅប្របាក់ទៅបើកសភុបើកស្អីរុញចុះរុញឡើងគេកពីគេថាមិនថាអញ្ចឹងអត់ទេអ្វីដែលអាត្មាជជែកគឺសភាវៈទៅយ៉ាងម៉េចគឺជជែកអញ្ចឹងអញ្ចឹងគ្មានរឿងអីពិបាកនឹងឆ្លើយគ្មានរឿងអីពិបាកនឹងយល់ដូចតែគ្នាហ្នឹងញោមចេះទៅដូចតែគ្នាហ្នឹងលោកម្ចាស់ចេះទៅដូចតែគ្នាលោកគ្រូចេះទៅដូចតែគ្នាគឺគ្មានអីប្លែកអាត្មារំលឹករងឯសតិសម្បែងពុទ្ធតិសម័យនេះដូចតែគ្នាទេសតិចេតសិកសភាវៈដូចតែគ្នាទេញោមវេទនាសម័យពុទ្ធវេទនាសម័យឥឡូវដូចតែគ្នាទេប្រព្រឹត្តទៅជាសុខវេទនាជាសោមនស្សវេទនាជាទោមនស្សជាឧបេក្ខាដូចគ្នាជាទោមនស្សឲ្យតែប្រភេទវេទនាណាសម័យពុទ្ធមិនសម័យហ្នឹងហើយតើរឿងអីញោមទៅសមាសម័យទៅនឹងទៅមុំមើលឥឡូវនឹងមកពីជាស្អីញោមស្គាល់ការពីសម័យនោះអស់ហើយហើយប្រពុតលោកត្រាស់ដឹងរឿងអស់ហ្នឹងលោកតំណាលពីរឿងអស់ហ្នឹងហើយញោមផ្ទៀងផ្ទាត់ទៅបរិយ័តនៅខាងក្រៅនោះត្រូវជាមួយសភាវៈខាងក្នុងកំពុងប្រព្រឹត្តទៅជាមួយញោមនោះទេអញ្ចឹងបើញោមរៀនធម៌ទៅបានស្លូតបានកុសលបានចម្រើនបានបុណ្យហើយញោមខុសមកពីណាទៀតចាំបញ្ញោមរៀនធរទៅកាន់រង្វេងទៅកាន់តែមានអ្នកទៅកាន់ទៅឧបាទានទៅត្រូវមកពីខាងណាគ្រប់ពេលវេលាដែលញោមចម្រើនកុសលមកខណៈនោះពេលនោះញោមមិនមានឧបាទានទេឧបាទាននោះវាខ្លាំងវាកម្លាំងជាងធម្មតាកាលណាបញ្ញោមនៅប្រភេទតណ្ហាមិនមែនដោយប្រភេទឧបាទានទេភាសាអង់គ្លេសលោកចែកច្បាស់ណាស់ craving clinging នេះឧបាទាន craving តណ្ហាឃើញទេហើយសភាវៈនោះច្បាស់អត់មានទេអញ្ចឹងភាសាបរទេសភាសាលោកអ្នកប្រែហ្នឹងប្រកបជារៀនណាសរុបមកវិញកាលណាញោមកើតកុសលញោមមិនមានទេធោះអស់ហ្នឹងអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃឃើញញោមស្រាលឧបាទានតិចត
ៅតិចទៅតិចទៅការប្រកាន់ការឆ្លោះការចង្អៀតការចង្អល់ខ្ញុំចេះសស្រាអាឧបាទាននេះឯងជាគ្រឿងចងជាគ្រឿងរឹតញោមពេលណាឧបាទានកើតពេលនោះតាំងថប់ទៅណាពេលណាអត់មានវាធូរស្នាគ្រប់ពេលវេលាខ្ញុំសង្កេតញោមជជែកទៅដោយឧបាទានមិនដោយឧបាទាននេះមើលផ្ទាល់ខ្លួនខ្ញុំដែរហើយបើញោមទៅដោយកុសលឧបាទានមកពីណាញោមកំពុងតែមក់ពាកប៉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 កុសលឧបាទានកើតមកតាមណាបន្តែបើញោមកើតអកុសលវិញហើយញោមថាអត់ឧបាទានមកពីណាសរុបមកវិញពិចារណាទៅសម្រាប់ញោមដែលមិនទាន់មានភាពច្បាស់លាស់ហើយញោមនៅមានភាពច្បាស់លាស់ហើយអនុមោទនាតាមអាត្មាមិនតាមអាត្មាអីទេប៉ុន្តែញោមចាំហើយស្គាល់ខ្លួនញោមបានច្បាស់ណាសំខាន់ឲ្យច្បាស់ស្រួលមើលណាបើសិនជាញោមដឹងគុណអ្នកណាផ្ដល់សេចក្តីល្អឲ្យញោមពិតប្រាកដញោមជាមនុស្សល្អហើយញោមជាមនុស្សចម្រើនដោយកុសលចម្រើនដោយបុណ្យហើយញោមចម្រើនធម៌ហើយញោមរៀនធម៌ចេះសំគាល់ខ្លួនប៉ុណ្ណឹងបើញោមមិនមានធម៌ហ្នឹងទេរៀនយូរយូរទៅមិនដឹងអ្នកណាបង្ហាញញោមមិនដឹងអ្នកណាមិនទេមិនដឹងចេះធម៌តាមណាទេមិនដឹងខ្លួនឯងរៀនធម៌បានតាមណាទេអរគុណបងគ្រូនឹងតាទូសាធុសាធុលោកគ្រូសាធុចង់សរុបទៅក្តីមកវិញពិចារណាណាមិនមែនរឿងលើកដំកើងខ្លួនឯងឲ្យញោមគោរពអីមិនមែនទេអាត្មាមកដល់ម៉ោងនេះតកតងនឹងការចេះដឹងធតកតងនឹងរឿងជីវិតអាត្មាអាត្មារលឹកទាំងអស់គុណសេចក្តីល្អលោកអ្នកដែលមានគុណទាំងអស់សំបីតែញោមសំបីតែលោកគ្រូសំបីទាំងអស់មករៀនពីអាត្មាបើឈ្មោះថាអ្នកមានគុណមានសេចក្តីល្អក្នុងចំណែកការផ្សាយធម៌ក្នុងចំណែកការចូលរួមមានគុណការជាប្រគេនជាបច្ច័យបួនប្រគេនជាស្អីស្អីសពរបស់គុណគឺសេចក្តីល្អចុះបើអ្នកមិនរលឹកឃើញសេចក្តីល្អអ្នកដតេផងអ្នកជាមនុស្សល្អតាមចង្កេតពិចារណាទាំងអស់គ្នាចឹងសម្រាប់ថ្ងៃនេះប៉ុណ្ណឹងចុះហើយយើងជួបគ្នាថ្ងៃទី19ខែ4នេះឯងបានយើងចូលវិញចឹងថ្ងៃនេះទៅសម្រាប់រហូតនោះហើយជូនពរឆ្នាំថ្មីជូនពរទុកដល់ហើយទុកសាទុកសាទុកសាទុកចាស់គ្រូបងអង្គគ្រូលោកចាស់គ្រូអូស៊ីដូចគ្នាលោកចាស់គ្រូគង់នៅជាសពគ្រប់ពេលគ្រប់វេលាទៀត